រិននួនចានួនរិនអាយុ59ចាគុំសំណាញ់ចាគុំនំសពោស្រុកបណន់ខេត្តបាត់ដំបងខ្ញុំដេញនៅកម៉ាកាលម៉ែក្រហមចាខ្ញុំទៅបោចស្មៅបោចអីគេឲ្យខ្ញុំទៅបោចស្មៅនៅអាងតកោពើខាងនោះនេះទៅចាំងស្មៅពោតទៅអីទៅហើយដើរចិនស្មៅចិនអីពីនៅកម៉ាដើរចិនស្មៅតែគេឲ្យដើរចិនទៅឲ្យរឹមអីទៅច្រៀងឲ្យរឹមចាចាដូចថាឲ្យយើងនេះទៅឲ្យយើងវាថាឲ្យកម៉ាញទៅក៏ជាងអីដែលក្រុមកម៉ាឈានមុខមកថែវទៅដើរជឿនបដារឹមបដាទៅចាខ្ញុំមកកម៉ាចឹងប៉ះណាក៏ឲ្យយើងថាមកជួយើងទៅឲ្យរឹមចឹងទៅមកជួហើយអ៊ំនេះចាំជំរៀងគេអត់ចាំតែបើអត់មកជិះមកមកទេច្រៀងក្រៅពីនេះធ្វើជិះដែរអ៊ំឲ្យចាំងស្មៅពោតកាច់ពោតនៅក្នុងភ្នំនឹងលឹមអត់ដល់ភ្នំនឹងគឿនោះភ្នំនឹងគឿលិចចាដាំពោតនៅក្នុងភ្នំឲ្យចាំងស្មៅទៅកាច់ពោតអីទៅនៅជំនឿបាទហើយការហូបចុកមិនដែរអ៊ំកាន់អត់កាលនោះហូបចុកណាបនមួយចានមិនហ្នឹងសឹកទឹកកានេះកាពីលព្រាបដែរកាចាប៉ាណាខ្ញុំរត់យកឲ្យរត់បងពីរដកខ្ញុំរត់មកផ្ទះដែររត់ពីជំនឿមកពីដល់គ្នាពីវិនិច្ឆ័យមករត់មកប្រុយមកចាអញ្ចឹងបាទហើយរត់មកផ្ទះមករកអីហូបឬក៏មិនដែរចាមករកបាយឲ្យហូបផ្ទះម៉ែដាំប៉ាណាម៉ែស្ងោស្ពូឲ្យហូបទៅបាទនិយាយអីបើហូបរុំកតេលទេហ្នឹងបើគេឃើញឲ្យកសាងរុំកតេលនិយាយរុំកតេលឲ្យហូបក្នុងកតេលហ្នឹងឯងអូកាលនេះឃើញទៅឃើញដល់ដែលផ្នែកខំដែលយួនបាយហើយអាហ្នឹងគេមានគេស្លាប់នៅនឹងដេញសាលារៀនជាក្រៀមនេះ4 5 6នេះចាក់ជប់ខ្ញុំឈួរមើលប៉ាខ្ញុំមកតាមកំពុងបាញ់នេះខ្លាំងដល់គេចាប់ដល់ពួតបានអូដល់យើងប៉ាខ្ញុំដើររួចខ្ញុំមិនឃើញខ្ញុំរត់ឡើងទៅមើលគេចាក់គេស្លាប់តានោះចាក់អូគេចាក់ចាំ100គេបិទមិនមុតទេណាចាក់ជ្រប់ឆ្លើយគេបិទដែលថាពួកអស់យ៉ាធំបាទដាក់ភ្លឹបដាក់ប៉ាំងប៉ោងថាស្នាមទីកទួលទេដល់គាត់គេងាប់ងាប់ទៅដងអស់ទៅនៅតានឹងមួយតាខាងចឹងយួរដេញតែម្សៅក្នុងកប៉ៅអាវគាត់ទៅហើយនឹងកាត់សាច់កេះគាត់តើកាត់ភ្លាមតើយកអាក្តារបិទកភ្លើងអាបិទមុខបារឿង3ជ្រុងហ្នឹងអាពុះតុងថាដូចចាក់ដាំជែកចឹងតែណាកលាក់ចឹងក៏លិចដែរស្លាប់ចុះយើងខ្មែរក្រហមនេះដែលប្រជាជនឃើញមិនអីចាប់អាកអញ្ចឹងមានន័យថាគេស្លាប់ខ្មែរក្រហមគេស្លាប់ទៅស្លាប់ខ្មែរក្រហមទាំងអស់ចាស្លាប់ខ្មែរក្រហមទាំងអស់មានក្មេងមានចាស់មួយ7នាក់ដាំស្វាយខោស្វាយអូអាហ្នឹងពេលរំដោះហើយហ្នឹងពេលវាយប្រទេសគ្នាហ្នឹងចាពងបាញ់នេះខ្លាំងហើយចាប់ពីពេលហ្នឹងមកក៏បានរំដោះមកហើយមកចាជំរត់ទៅនៅបាត់ដំបងរត់រោងចក្របាត់ដំបងអូអញ្ចឹងចារត់ទៅតែមុនបងនៅវត្តកាគេថាគៀបានខ្ញុំដល់ទៅខ្ញុំយកនៅរោងចក្រដែលភ្នូខ្មោចដែលម៉ុងចិនដែលលើក្នុងខ្ញុំមកដំបងនេះមកដំបងទៅយកលងិតមិនដឹងដល់ព្រមឡើងមើលទៅខ្មោចចិនដែលលើចាមកខ្មោចមែនដែរពួកនៅបែកពីអស់អត់ដឹងទេយកលងិតឈឹងដែលមិនចង់ភ្លៀងផងលងិតចាអត់ទេតែគេបាញ់ហើយគេថ្មីនឹងឈឺដែរខកឈឺអត់ទេដែលខ្ញុំនៅកម៉ាខ្ញុំឈឺម្ដងដែរឲ្យតែគេឲ្យខ្ញុំទៅបោចថ្មនៅកពីងពួយវាខ្ញុំចុកពោះតែចុកពោះដេញរឹងអញ្ចឹងរឹងចងអញ្ចឹងឲ្យតែមិនប៉ះខ្ញុំទេប៉ះរឹងខ្ញុំចុកដែរខ្ញុំដឹងមិនដល់ឆ្ងល់ដល់ពេលទៅម៉ែកម៉ាខ្ញុំម៉ែកម៉ាខ្ញុំក៏យកព្រៃមកកោសពោះខ្ញុំតិចក៏បាត់តែរហូតដល់ថ្ងៃទៅហើយថ្ងៃនេះជុកពេលមិនដែរថ្ងៃនេះទៅថ្ងៃចុកកជើងចាដល់ចុកបាច់គួងដល់ទៅចុកចា
Chừng ở con trơn ông. Cha. Cha. Này đừng tiếng. Ngon bên đang ấy ngầu. Này anh ấy thường cho mình đã qua xì. Theo đuôi ai. Này cái nhằng. Vật.